អ្នកជំនាញជនជាទីគ្រប់គិតចាប់តាំងពីប្រទេសនីតិទេវដីរុស្ស៊ីបានសម្ដែងបកការវីប្រហាយុធធាចូលក្នុងអ៊ុយក្រែនក្រុមហ៊ុនបរទេសកើនដល់ជាង300ហើយដែលបានប្រកាសអំពីការដកខ្លួនរបស់ពួកគេចេញពីរុស្ស៊ីនេះបតាមការដកស្រង់របាយការណ៍ចេញពី website សាកលវិទ្យាល័យអាមេរិកយែលនៅថ្ងៃព្រហស្បតិ៍ទី10ខែមិនិលឆ្នាំ2022 កាត់ចាប់តាំងពីប្រធានាធិបតីរុស្ស៊ីលូវឡាឌីមៀពូទីនបានសម្ដែងការវាយប្រហារយោធាចូលក្នុងអ៊ុយក្រែនក្រុមហ៊ុនបរទេសសរុបកើនដល់ជាង300ហើយដែលបានប្រកាសអំពីការដកខ្លួនរបស់ពួកគេចេញពីប្រទេសរុស្ស៊ីនេះបាទតាមរបាយការណ៍ដែលដកស្រង់ចេញពី website នៃសាកលវិទ្យាល័យ American Yale នៅថ្ងៃប្រហស្ទី10ខែមីនាឆ្នាំ2022គួបបញ្ជាក់ផងដែរថាក្រុមហ៊ុនទាំងអស់នោះគឺមកពីឧស្សាហកម្មចម្រុះដោយមានតាំងពីម្ហូបអាហារពេទ្យសិជ្ជៈសម្លៀកបំពាក់ធាមពលសំភារៈប្រើប្រាស់បណ្ដាញសង្គមប្រព័ន្ធផ្សព្វផ្សាយអាកាសចរទេសចរបច្ចេកវិទ្យាហិរញ្ញវត្ថុយានយន្តហ្គេមភាពយន្តជាដើម ព្រោះគេបានផ្អាកប្រតិបត្តិការសេវាកម្មការលក់ការវិនិយោគការបញ្ជូនតំណែងនិងកាត់ផ្តាច់កិច្ចសហការជាដៃគូនៅក្នុងប្រទេសរុស្ស៊ី